សម្ដេចតេជោសែនបានអំពាវនាវប្រជាពលរដ្ឋទូទាំងប្រទេសចូលរួមទាំងអស់គ្នានៅការប្រឆាំងគ្រឿងញៀនក្នុងស្ថានភាពដែលយុទ្ធនាការបង្ក្រាបគ្រឿងញៀនទូទាំងប្រទេសកំពុងដំណើរការមកនេះប្រសាងអំពាវនាវបានប្រទៅគ្រាដែលអ្នករងគ្រោះនឹងគ្រឿងញៀនគឺមិនមែនមានតែត្រឹមយុវជនប៉ុណ្ណោះទេសូម្បីតែប្រសង់ក៏ថឹកគ្រឿងចំណោមអ្នកសាយគ្រឿងញៀនផងនោះដែរ សម្ដេចតេជោសែនបានមានប្រសាសន៍ស្នើឲ្យអ្នកអាណាព្យាបាលត្រូវចូលរួមក្នុងការយកចិត្តទុកដាក់ចំពោះការថែរក្សាកូនប្រុសស្រីរបស់ខ្លួនរាជរដ្ឋាភិបាលកំពុងតែបន្តនៅយុទ្ធនាការនៃការបង្ក្រាបការប្រព្រឹត្តគ្រឿងញៀនសូមបដិជនប្រសាសន៍ព្រះអង្គនៅតាមទីអារាមនេះ ក៏ដូចជាបងប្អូនជនរួមជាតិមេត្តាចូលរួមគ្រប់គ្រប់គ្នាចំណុចនៅទីនេះតើត្រូវទុកឲ្យកូនឲ្យចៅរបស់ខ្លួនចូលទៅនៅក្នុងពន្ធនាគារឬក៏ត្រូវអប់រំកូនចៅរបស់ខ្លួនកុំឲ្យប្រព្រឹត្តគឺងៀតនៅប្រទេសហ្វីលីពីននិងប្រទេសដទៃអឺរ៉ុប គឺគេឲ្យសម្លាប់នៅនឹងកន្លែងតែម្ដងសង្គ្រាមប្រចាំគ្រឿងញៀននៅប្រទេសហ្វីលីពីនស្លាប់ប្រមាណជា6000ពលរដ្ឋអ្នកទៅហើយឲ្យបាញ់ចោលហ្មងបាញ់ចោលប៉ុន្តែនៅកម្ពុជាយើងមិនអនុញ្ញាតឲ្យធ្វើបែបនោះទេមិនអនុញ្ញាតឲ្យធ្វើបែបទីនៅប្រទេសមិចស៊ីកនៅបណ្ដាប្រទេសនៅអាមេរិកឡាទីន សង្គ្រាមគ្រឿងញៀនគឺខ្លាំងណាស់ឥឡូវរាជរដ្ឋាភិបាលដែលកំពុងដាក់ចេញនូវយុទ្ធនាការហើយដឹកនាំដោយសម្ដេចក្លាហោមសុខីកំពុងតែដឹកនាំនៅព័ន្ធនៃបាតការនេះមកថ្ងៃមួយថ្ងៃចាប់មិនតិចទេក៏ប៉ុន្តែជំរឿនដែលល្អគឺមេដាបៃដាអាណាព្យាបាលគ្រប់គ្រងកូនចៅនិងជួយតដល់កូនចៅ មានមួយចំនួនបានបន្ទោសមករាជរដ្ឋាភិបាលខ្ញុំប្រកាសអាណាខ្ញុំទទួលស្គាល់នៅកំហុសតាក់តងជាមួយនឹងការគ្រប់គ្រងគ្រប់គ្រងក៏ប៉ុន្តែយើងលើកជាសំណួរមើលខ្ញុំប្រកាសអាណាខ្ញុំគ្រប់គ្រងមនុស្សប្រាំទៅដល់លានអ្នកតើវាលំបាកប៉ុណ្ណាក្នុងពេលដែលបងប្រុសបងស្រី ប្រុសប្រុសស្រីគ្រប់ក្រុមកូនតែពីរអ្នកគ្រប់ក្រុមបានឥឡូវធ្វើម៉េចហើយស្អីឡើងបន្ទោសរាជរដ្ឋាភិបាលស្អីឡើងបន្ទោសរាជរដ្ឋាភិបាលខ្លួនឯងអត់មានគ្រប់ក្រុមកូនទេអត់អប់រំកូនទេហើយហាឡើងតិចទៀតរដ្ឋាភិបាលតិចទៀតរាជរដ្ឋាភិបាលប៉ុន្តែយើងត្រូវពិនិត្យខ្លួនឯងមុនសិន ខ្ញុំថារដ្ឋធ្វើឲ្យខ្លួនតើខ្លួនបានធ្វើអីសម្រាប់គ្រួសារឪពុកម្ដាយត្រូវមានចំណែកទទួលខុសត្រូវនៅក្នុងនោះមុនគេព្រោះអ្នកដែលរងគ្រោះបានបង្កើតចេញជាទឹកភ្នែកម្ដាយទឹកភ្នែកឪពុកទឹកភ្នែកបងប្រុសបងស្រីគឺតាមចេញពីកូនប្អូនរបស់ខ្លួននោះឯង ចឹងត្រូវមានការចូលរួមទាំងអស់គ្នាអាញាធរគឺធ្វើការអប់រំប៉ុន្តែតាអាញាធរចូលទៅដល់កម្រិតមួយអាញាធរនៃការចាប់ខ្លួនហើយមិនមែនអប់រំទៀតទេអានឹងចូលដល់គុកដល់ច្បាស់ហើយចូលដល់គុកដល់ច្បាស់ហើយចឹងអំពាវនាវចំពោះប្រជាពលរដ្ឋទាំងអស់ទាំងប្រសពទាំងកុហក មេត្តាចូលរួមដើម្បីទប់ស្កាត់ការប្រព្រឹត្តគ្រឿងញៀនហើយយុទ្ធបាទគ្រឿងញៀនដើម្បីអនាគតកូនចៅយើងយុវជននិងកុមាររបស់យើងសូមមេត្តាចូលរួមជាមួយនឹងយុទ្ធនាការនេះហើយខ្ញុំប្រកាសណាខ្ញុំសង្ឃឹមថាការដែលពួកគេនៅផ្ទះ នឹងបន្សាគ្រឿងញៀននៅផ្ទះវាប្រសើរជាងបណ្ដោយឲ្យពួកគេចេញធ្វើសកម្មភាពទៅបំពេញគ្រឿងញៀននៅក្នុងកាយហើយឲ្យអាជ្ញាធរចាប់
chân không cả lạ tê xác này giúp tới đây cả đã đốt viên một lâm hơi mà nọ thôi đi cứ xong hơi ở phút bà ai công cô xa họp rùm côn ai côn nơi tia bà ai mà tư thư ấy tê còn ai tay na nơi tia bà xa bởi nghiệp bà xa bởi nghiệp tại tao cái cứ kì chắc chô cục hơi chô cục hắn ăn cứ có xong chô luôn. កម្ពុជាចាប់តាំងពីថ្ងៃទី1មករាឆ្នាំ2017បានបើកយុទ្ធនាការបង្ក្រាបគ្រឿងញៀនទូទាំងប្រទេសជំនាញដំបងរយៈពេល6ខែដោយមានការចូលរួមពីក្រសួងចំនួន9និង5អង្គភាពនៃអគ្គបញ្ជាការដ្ឋានដែលចំណុះក្រសួងមហាផ្ទៃរួមនឹងបញ្ជាការដ្ឋានកងរាជអាវុធហត្ថលើផ្ទៃប្រទេសផងនោះដែរក្នុងរយៈពេលបង្ក្រាប1ខែដំបូងគឺខែមករាកន្លងមកនេះជនសង្ស័យគ្រឿងញៀនចំនួន 2,773 នាក់ត្រូវបានគេបង្ក្រាបក្នុងនោះរួមមានប្រសង5អង្គនៅក្នុងខេត្តស្វាយរៀងដែលបានរងការផ្សឹកនិងចាប់ខ្លួននិងសមត្ថកិច្ចក៏បានចាប់គ្រឿងញៀនសរុប 9,148 កណ្ដោសញ្ញា 53 ក្រាមផងដែរ។